បាទសួស្តីបងប្អូនហ្នឹងហើយបងប្អូនដែលមានកង្វល់រឿងទូរស័ព្ទពេញឯកសារណាបងប្អូនណាដែលទូរស័ព្ទពេញ memory storage ហ្នឹងថ្ងៃនេះខ្ញុំនឹងបង្ហាញពីការដកឯកសារចេញពីទូរស័ព្ទដើម្បីដាក់ចូលកុំព្យូទ័រឥឡូវគ្រប់ទូរស័ព្ទទាំងអស់ទូរស័ព្ទ Android បងប្អូនអុសពីលើចុះក្រោមចឹងមកហ្នឹងហើយរកពាក្យថា Quick Share ហ្នឹងហើយហ្នឹង Quick Share ហ្នឹងចុចកន្លែងហ្នឹងទៅបាទតទៅពីឃើញពាក្យនឹងហើយយើងចុចបើក Quick Share ហ្នឹងទៅហើយយើងបើកកុំព្យូទ័រម្ដងបាទនៅក្នុងកុំព្យូទ័រក៏មានកម្មវិធីហ្នឹងដែរបងប្អូនណានៅបងប្អូនហើយចុចកន្លែង Start ហ្នឹងហើយ scroll ឡើងលើទៅរកពាក្យថា Quick Share ហ្នឹងដូចគ្នាយើង scroll ឡើងអញ្ចឹងទៅបាទនឹងអញ្ចឹងយើងឃើញហ្នឹង Quick Share ហ្នឹងកន្លែងហ្នឹងអញ្ចឹងបងប្អូនចុចអាហ្នឹងបើកអញ្ចឹងទៅបាទបើកទៅវាស្គាល់គ្នាទូរស័ព្ទ Android និងកុំព្យូទ័របាទហើយបន្ទាប់មកយើងទៅរកឯកសារនៅក្នុងទូរស័ព្ទបាទឯកសារណាក៏ដោយមានវីដេអូក៏ដោយរូបថតក៏ដោយកម្មវិធីអីក៏ដោយហើយយើងឥឡូវយើងបើក browser ហ្នឹងមក photo ហ្នឹងឧទាហរណ៍ដល់វីដេអូនឹងមួយចុះបាទអញ្ចឹងខ្ញុំចុចចេញអញ្ចឹងទៅបាទបន្ទាប់មកនេះឃើញទៅវាចេញរូបសញ្ញាកុំព្យូទ័រយើងចុចផ្លាប់កន្លែងហ្នឹងទៅបាទចុចអាហ្នឹងទៅហើយយើងមើលបែលមើលទៅកុំព្យូទ័រវិញហ្នឹងហើយកុំព្យូទ័រវាលោតឲ្យ accept ឬ cancel អញ្ចឹងយើង accept យកទៅបាទហ្នឹងប៉ុណ្ណឹងជាការស្រេចទេបងប្អូនណាហ្នឹងហើយគេណាឃើញវាដើរđấyអញ្ចឹងវាចេញពីទូរស័ព្ទទៅកុំព្យូទ័រហើយបាទនេះគាត់ថាវីដេអូវាវែងបងប្អូនណាវីដេអូវែងចូលប្រហែល1ម៉ោងហើយកុំព្យូទ័រវីដេអូនេះវាដើរយូរហើយអញ្ចឹងបើវីដេអូបងប្អូនខ្លីៗអីវាមកផ្លេតពេញនេះហើយវីដេអូវែងអញ្ចឹងវាដើរយូរបន្តិចបងប្អូនណាចាំមើលខ្ញុំឧទាហរណ៍មើលរូបភាពបន្តិចរូបភាពហ្នឹងវាអាចដើរលឿនជាងវីដេអូបាទរូបភាពគាត់តែចុចផ្លឹបចូលភ្លាមបាទនេះខ្ញុំដាក់រូបថតម្ដងហ្នឹងហើយខ្ញុំមើលរូបថតបងប្អូនមើលសឹងតែមិនតាន់បងប្អូនណាសឹងតែមិនតាន់ទេគ្រាន់តែយើងចុចផ្លឹបចូលភ្លាមតែម្ដងកម្មវិធីនេះល្អណាស់ហ្នឹងហើយយើងចុចលើរូបថតអញ្ចឹងទៅបាទតាមមួយផ្លែតទៅវាលោតទៅកុំព្យូទ័របាត់គ្រាន់តែយើងចុច accept លើកុំព្យូទ័រវាចូលបាត់ហ្នឹងវាចូលលើកុំព្យូទ័រហើយខ្ញុំបានមើលកុំព្យូទ័រហើយនៅមើលតែទូរស័ព្ទហ្នឹងហើយវាចូលក្នុងកុំព្យូទ័រតាំងពីស្មានបាទអញ្ចឹងយើងចុច accept យកអញ្ចឹងទៅកាលពី4ខែមុននិយាយបាទហ្នឹងហើយចុចផ្លឹបចូលភ្លាមតែម្ដងឥឡូវទៅបាទគ្រីសបាត់ហើយគេអញ្ចឹងយើងអាច open លើរូបភាពដែលយើងបានបាញ់មិញនឹងបាន open វាហ្នឹងហើយគេនេះរូបភាពមកគឺអត់មានបែកត្រង់ទ្រាយបែកខ្សែអីទេទំហំប៉ុន្មាននៅប៉ុណ្ណឹងបាទសូមអរគុណច្រើន